នៅរីអេឡិចត្រូនិកអាមានទូទឹកកកសេរីថ្មីទំនើបខ្លាំងណាស់ជាបច្ចេកវិទ្យារបស់ប្រទេសជប៉ុនឬក៏កំពុងតែចង់ដូរទូទឹកកកថ្មីណែនៅរីអេឡិចត្រូនិកអាមានទូទឹកកកសេរីថ្មីជាទូទឹកកកម៉ាកសាបចាហើយសម្រាប់ model នេះគឺខ្នាតធំទូលបងប្អូនកំពុងតែរៀបចំផ្ទះបាយឲ្យថ្មីថ្មីមែនអត់ឬក៏កំពុងតែចង់ដូរទូទឹកកកថ្មីណែនៅរីអេឡិចត្រូនិកអាមានទូទឹកកកសេរីថ្មីទំនើបខ្លាំងណាស់ ជាបច្ចេកវិទ្យារបស់ប្រទេសជប៉ុនអូយអីមែនតើនោះគឺជាទូទឹកកកម៉ាកសាបចាហើយសម្រាប់ model នេះគឺខ្នាតធំទូលាយខ្លាំងណាស់បងប្អូន480លីត្រឯណោះហើយទ្វារគឺ4ចាទ្វារ4ណាបងប្អូនគឺស័ក្តិសមមែនតែនសម្រាប់ស្ត្រីមេផ្ទះសម័យថ្មីនេះគឺទំនើបខ្លាំងណាស់បងប្អូនអើយនិយាយរួមគឺបច្ចេកវិទ្យារបស់ JTEC Inverter គឺជួយសន្សំសំចៃភ្លើងណាស៊ីភ្លើងតិចខ្លាំងមែនតែនហើយមួយទៀតគឺវាមាន plasma cluster ion technology របស់ប្រទេសជប៉ុនតែម្ដងគឺវាជួយសម្លាប់និងកម្ចាត់មេរោគបាក់តេរីក្លិនមិនល្អពីក្នុងទូរបស់យើងនឹងបានរហូតដល់99%អេមែនតើហើយទូនេះបងប្អូនកញ្ចក់ស្អាតខ្លាំងមែនតើដូចអីដែលខ្ញុំឈោមកហ្នឹងគឺឆ្លុះបានហ្មងឆ្លុះមុខបានហ្មងហើយគឺស្អាតខ្លាំងណាហើយមួយទៀតបងប្អូន Express Freezing ជួយឲ្យត្រជាក់និងកកលឿនទ្វេដងតែម្ដងអូយស៊ីភ្លើងតិចហើយកកលឿនត្រជាក់លឿនទៀតណាមចង់បានលោកអើយបច្ចេកវិទ្យាជប៉ុនមួយនេះម៉ាកសាបមួយនេះបងប្អូនសេរីថ្មីឆ្នាំ2026នេះបងប្អូនទិញយកទៅដាក់ផ្ទះបាយគឺអត់ខកបំណងទេហើយកុំភ្លេចជ្រើសរើសពីហាងរីអេឡិចត្រូនិកចាអរគុណច្រើនអូផ្លេចប្រាប់មួយទៀតបងប្អូនលក្ខណៈពិសេសផ្លេចប្រាប់បងប្អូនមិនបានហើយសម្រាប់ទូទឹកកកហ្នឹងគឺយើងមានការធានារយៈពេល1ឆ្នាំហើយទៅលើ compressor បងប្អូនគឺរហូតដល់12ឆ្នាំឯណោះចាពេលដែលបងប្អូនទិញកុំភ្លេចសួររកបានធានាពីហាងរីអេឡិចត្រូនិកផងណាអរគុណច្រើនតែបារម្ភ chat ជួប page ណាអរគុណ។